Weifang ត្រូវបានប្រកាសជាភូមិភាគមួយនៃព្រះសហគមន៍កាតូលិកនៅក្នុងប្រទេសចិន ហើយលោកអភិបាលថ្មីក៏ត្រូវបានតែងតាំងហើយរូបអភិបាលរូបនេះក៏ទទួលបានការគាំទ្រពីវ៉ាទីកង់និងអាជ្ញាធរចិនផងដែរ Vatican News មករាយការណ៍ថាព្រះសហគមន៍កាតូលិកថ្មីដែលត្រូវបានកំណត់ថាជាភូមិភាគថ្មីនេះមានផ្ទៃដីសរុបប្រមាណជាង16,667ម៉ែត្រការ៉េដែលមានប្រជាជនសរុបប្រមាណជាប្រាំបួនលាននាក់នៅក្នុងនោះជាសមាជិកនៃព្រះសហគមន៍កាតូលិកគឺមាន6,000នាក់ដែលកំពុងស្ថិតនៅក្រោមការគង្វាលដោយលោកបូជាចារ្យចំនួន10រូបនិងបងស្រីចំនួន6រូប ព្រះសហគមន៍កាតូលិកថ្មីនេះគឺស្ថិតនៅក្នុងដែនដីរដ្ឋបាលនិងការគ្រប់គ្រងក្នុងតំបន់ជីណានៅក្នុងខេត្តសានតុងប្រភពបណ្ដាញបានបន្តទៀតថាសម្រាប់លោកអភិបាលនៃព្រះសហគមន៍នោះគឺត្រូវបានអាជ្ញាធរចិនទទួលស្គាល់ហើយសម្ដេចប៉ាហ្វ្រាន់ស៊ីស្កូក៏បានប្រកាសតែងតាំងលោកជាអភិបាលនៃព្រះសហគមន៍នោះផងដែរប្រភពបណ្ដាញបានសង្កត់ធ្ងន់ថាលោកអាន់តូនីហ្សុនវែនជិនត្រូវបានសម្ដេចប៉ាបតែងតាំងកាលពីថ្ងៃទី20ខែ
នៅក្នុងឆ្នាំ1787និងបានចូលសិក្សានៅទេវវិទ្យានៅសៀងហៃក្នុងឆ្នាំ1689និងឆ្នាំ1690ហើយខ្លះជាបុជិចានៅក្នុងឆ្នាំ1690កៅសិបប្រាំនៅព្រះសហគមន៍មួយនេះទីក្រុងប៉េកាំងហើយលោកបានផ្ទេរមកបម្រើនៅព្រះសហគមន៍នៅក្នុងសានតុងនៅក្នុងឆ្នាំ2005ដល់ឆ្នាំ2007ហើយនៅក្នុងឆ្នាំ2008លោកអភិបាលបានបន្តសិក្សានៅអេឡង់ហើយក៏បានត្រឡប់មកវិញរហូតដល់បានតែងតាំង